ងរៀបចំចេញទៅអាមេរិកបងប្អូនតែរៀបវិចចប់យ៉ាងស្អាតហើយទុំអត់ហើយមិញហ្នឹងតែរៀប10គីឡូនេះតែកែបងប្អូននេះតែណៃតែណៃគឺអត់ណាស្អាតចឹងតែណៃតែឆ្លូនតែប្រមាអត់ធោប្រមាណៃស្រីសក់មកបងប្អូនណៃស្រែអាធំហ្នឹងបងប្អូនណាប៉ាន់នេះពេលខ្លះបានធំធំដែរពេលខ្លះបានប៉ាន់នេះធំជាងនេះបន្តិចក៏មានដែរហើយនេះជាពិសេសគឺនេះតែកញ្ចក់បងប្អូនធំធំល្អណាបងប្អូនត្រូវការកំងបានបងប្អូនណាចុះទុកចេញវិឡថ្មីថ្មីទុកចេញវិឡថ្មីថ្មីដើម្បីវិខ្ចប់ទៅសហរដ្ឋអាមេរិកបងប្អូនហើយខ្ញុំក៏ពុកតាហាបន្តនៅលើទៀតណាចាំបងប្អូនត្រូវការកំងបានបងប្អូនណាត្រីងៀតមណូលីលីតានីលើរសជាតិតានីលើអនាម័យតានីធម្មជាតិ 100% ហើយមួយទៀតទឹកខ្មុំទឹកខ្មុំធម្មជាតិបងប្អូនបងប្អូនចង់បាន1លីត្រក៏បានចង់បាន2លីត្រក៏មានចង់បាន5លីត្រក៏មានតានីធម្មជាតិបើសិនជាមិនមែនធម្មជាតិបងប្អូនយកលុយវិញគ្រប់ចំនួនអត់មានបាក់100រៀលទេតានីធម្មជាតិ 100%បើសិនជាបងប្អូនចង់បានទឹកខ្មុំធម្មជាតិតាក់ទងមកមណូលីលីបានបងប្អូនណាដូចខ្ញុំនិយាយអញ្ចឹងបើសិនជាអត់ធម្មជាតិទេខ្ញុំសងលុយវិញគ្រប់ចំនួនចាំត្រូវការបងប្អូនកំងបាននៅមណូលីលីបងប្អូនណាធម្មជាតិ 100% អត់ធម្មជាតិឲ្យលុយវិញគ្រប់ចំនួនបងប្អូនចង់បានចំណូល5លីត្រក៏មាន2លីត្រក៏មាន1លីត្រក៏មានបងប្អូនណាប្រេងមណូលីលីតានីលើរសជាតិតានីលើអនាម័យតានីធម្មជាតិ 100% បងប្អូនអាចកំងនៅមណូលីលីបានបងប្អូនណាហើយដៃឆ្នាំណាស់ណាស់មួយដងជំរាបសួរសុខស្ដីពុកម៉ែបងប្អូនជើងសាបាយបងប្អូនអូយ៉ានេះជួយពេលទៅចង់ឡើងធ្លៀបពោះពេលបាយបងប្អូនឲ្យពោះពេលបាយជាប់ការងារមិញពោះពេលបាយវ៉ាចូលមកបាយយកបណ្ដាជិតមាត់បងប្អូនតែញ៉ាំនេះតែញ៉ាំប្រៃបងជាងស្ករមិនដែរឆ្ងាញ់តែញ៉ាំប្រៃហើយតែប្រឡាក់ប្រៃទុំខាងបាហូបលៀនចឹងវិញពេកណាខ្សាច់ក្រឹបក្រឹបមកតែយកអត់ខ្ជាក់ខ្ជៅទៅទៅហូបតែក្រឹបខ្សាច់ខ្សាច់ទៅធឹងពេញមកលៀនហ្នឹង
លៀលៀតលេនឹងវល់ទៅបាយចប់ហើយបាយលើចូលឆ្ងាញ ការងារពួកខ្ញុំមកមកជួនការកំពុងហូបបាយខ្ញុំផ្អាកបាយសិនហើយការងារមិនបាយទៀតជឿស្កមកខំខំស្កតែងឹតប្រៃមួយយ៉ាងមែនណ៎ជប៉ាតើខ្ញុំមិនទេហើយកែរំពើអបដៃថ្ងៃមកជួយកំងត្រីរោរន់ឡើងតែផ្នែកភ្លៀងតែភ្លៀងឲ្យចោលបានបាទតែនេះក៏នឹងបានខ្លះខ្លះដែរបាទខ្ញុំយូរមកខ្ញុំយូរពួកយើងហាហាភ្លៀងនឹងថាប្រមូលដាក់ទូទឹកកកសិនណាបាទពួកអត់ទូទឹកកកខូចទាំងអស់បាទខែភ្លៀងហើយខូចមុនមុនហ្នឹងអឺចៅហើយកែតែមិនបានណាខ្ញុំថោកតែព្រៃស្រស់ហ្នឹងមកកលោមិនថោកទេហើយតែខាតខាតតែ100បងប្អូនពួកយើងធ្វើច្រើនបងយើងប្រឡាក់ប្រភេទត្រីប្រៃដែរវិញខ្ញុំខ្ញុំស្គាល់ប៉ុណ្ណឹងនៅតែប្រៃទេតែឆ្ងាញ់ប្រៃមួយឆ្ងាញ់តែកែទូយ៉ាងណាយើងអាចប្រទឹកទៅវិញបានបាទទុកអត់ឆ្ងាញ់ប្រៃហ្នឹងអញ្ចឹងផងមកដល់ដែរប៉ៃវិញពួកធ្វើដំណើរតាមតែគោខ្ញុំយកមកហូបត្រៀមតាមទៅយកហូប
ហើយវាតាមមានទុកទៅប៉ុណ្ណាមកនឹងតាំងតែលើកយ៉ាងប្រៃទឹកធូរក៏ចឹងដែរតែខ្ញុំនៅចាំខ្ញុំអាយុបាយ10ឆ្នាំត្រីនឹងគេស្ងោរស្ងោរឲ្យទុកដួសយកស្លោសាច់ជ្រូកលីងលីងទុកឲ្យដួសយកមកឆាមកស្លោនឹងអាផ្សារឆ្ងាយជីកកង់មិនឆ្ងាយទៅតែទៅយកជីកកង់ទៅឆ្ងាយផ្លូវទៅដល់ថុកផ្លូវតែគូគេចង់7គីឡូកន្លះថ្ងៃទៅមកមកដល់ផ្ទះវិញផ្ទះកំណាត់មកដល់ផ្ទះវិញខ្លួនទៅថុកទៅតែអត់កង់ទៅតែអត់ដែរកាលនោះថុកដល់ក្បាលកាលនោះអត់មានទូរស័ព្ទថតទេមកមកបំមានវិញអានោះផ្លូវនេះច្រើនរំអស់ជាមួយផ្លូវអត់តែគូស្រុកខ្ញុំ7គីឡូពីកន្លះមកគង់មកកន្លះខ្ញុំចុះតើបើកន្លោដាក់លើនេះដល់ក្នុងឯណាមានពួកម៉ាក់ហើយមានបរិជ្រកនឹងដែរទៅចង់ចុះហ្នឹងមកតែមិនដល់ទៅដល់ទៅធ្វើសុខកំណើតហើយមែនមកយឹងទៅព្រំដែនឯងទេហ្នឹងមុនព្រំដែនហ្នឹងចាក់ក្រៃហ្នឹងតែចាក់ក្រៃយើងទៅអ្នកលឿងយើងបាត់ព្រំដែនចាក់ក្រៃបើទៅមុខទៀតដល់កន្លោបាត់ផ្លូវស្រោបគ្នាអញ្ចឹងផ្លូវស្រោបគ្នាអញ្ចឹងនៅបាយើងទៅពីដើមទៅព្រំដែនទី1ចាក់ក្រៃព្រំដែនទី2គឺសុខណាស់ខ្ញុំឯងតែនៅឆ្ងាយនៅ7គីឡូទៀតហ្នឹងថ្ងៃណាទៅលេងសាក់នោះបាទហើយទៅលេងមានពួកម៉ាក់នោះហ្មងពួកម៉ាក់យាមព្រំដែនលេងព្រំដែនដៃបាត់ទៅសោះរបស់ដាក់មកកែពួកម៉ាក់ប្រដៅតែអីគេទៅរបស់គេយកមកបែកទៅបាត់ហ្នឹងខាញ់ទៅមែនណាມັນຈະບໍ່ກັບບາຍການງານພວກເພິ່ນວ່າຈ່າຍມື້ເຮືອຊື້ຄົ້ງລະກະດຸຄົ້ງຢູ່ຈ້າງມາງ່າຍມື້ເຮືອຊື້ຄົ້ງບ້ອງໆມື້ລະຮົດມື້ລະຮົດມາງ່າຍນີ້ຕາມື້ຄົ້ງຄົ້ງເດມື້ກັບຕໍ່ວິດີໂອຖໍວິດີໂອយូឆាម្ដងឆ្នាំហ្នឹងវាឆាតទៅអត់មានសាច់អត់ទេឥឡូវចូលចិត្តអត់សាច់ទៀតបាត់ឈឺចឹងបងប្អូនកុំភ្លេចដាក់រសជាតិត្រីងៀនមណោលីលីបងប្អូនរាល់ថ្ងៃលក់ដាច់បងប្អូនលក់បងប្អូននៅក្រៅប្រទេសផងនៅក្នុងប្រទេសផងកំងតាមទូរស័ព្ទបណ្ដារហូតពូ5គីឡូ4 10គីឡូអ្នកដែលកាន់ទៅដល់បងប្អូននៅក្រៅប្រទេសគាត់កំងតាមក្រុមហ៊ុនអានឹងគាត់កំង30គីឡូឡើងតែបងប្អូនគាត់កាន់ទៅគាត់មានរបាំច្រើនដល់ពេលអ្នកខ្លះ20គីឡូអ្នកខ្លះ10គីឡូជាងអ្នកខ្លះ5 6គីឡូស្រាបងស្រីអូអ៊ីនៅផ្លូវអង្គឌួងគាត់កំង20គីឡូជាង23គីឡូនេះ28គីឡូ28គីឡូយកថ្ងៃ20ជាងសិតតអ្នកយកថ្ងៃ20ជាងទៅអោះហើយជើងយើងហោះមួយគ្នាណាប្រកាសសម្ញ្ញាដំណឹងពេញជួយកាបងប្អូនចង់ពេញចាពេញសំពេញលំដាប់ Facebook បងស្រីនៅបូរីក្រែនភ្នំពេញក៏កំង20គីឡូជាងដែរក៏ទៅថ្ងៃ29ថ្ងៃ29ដែរនិយាយតែថ្ងៃ29ហ្នឹងខ្ញុំចេញតែច្រើនមែនតើបងប្អូនគ
ចឹងខ្ញុំចាប់ដើមហាត្រីនៅប្រាសាទហ្នឹងដោយសារបងប្អូនកំងច្រើនកំងច្រើនក្នុងថ្ងៃតែមួយគ្នាដល់ពេលអញ្ចឹងយើងត្រូវធ្វើច្រើនព្រោះខ្ញុំអត់ធ្វើទុកខ្ញុំធ្វើថ្មីថ្មីជូនដល់ពេលអញ្ចឹងត្រូវធ្វើច្រើនស្អែកហ្នឹងសរុបបញ្ជីមើលមានប្រមាណត្រីអីប្រមាណត្រីអីប្រមាណអញ្ចឹងខ្ញុំធ្វើតែម្ដងឲ្យតរថ្ងៃ29ហ្នឹងបានគ្រប់គ្នាហើយស្អែកហ្នឹងប្រមាណគីឡូនេះស្អែកហ្នឹងច្រើនគីឡូដែរ10គីឡូជាងស្អែក6គីឡូគ្រប់ទឹកមកមហាឆ្នាំអូប្រហែលជា20គីឡូស្អែកហ្នឹងចេញទៅបារីឈូកមាសផងទៅស្អាងផងប្រហែលជា20គីឡូហើយថ្ងៃ15ទៅបារីឈូកវ៉ាបារីឈូកវ៉ាប្រហែលជា4-5គីឡូវិញហើយខាងស្អីហ្នឹងខ្ញុំចេញទៅអាមេរិកបងប្អូនមិនមែនខ្ញុំចេញទៅត្រីចេញទៅត្រីទៅអាមេរិក30គីឡូជាងពីរជើងបើបងស្រីបងស្រីអី Facebook គាត់ដាក់អនុលគីមអនុលគីមណាបងស្រី30គីឡូជាងហ្នឹងបងនិមលនៅសហរដ្ឋអាមេរិក30គីឡូជាងដែរតែចេញពីបងទៅសហរដ្ឋអាមេរិក60គីឡូជាងនៅអាមេរិកមើលព័ត៌មានបងប្អូនយើងយល់ទុកមើលអាមេរិកខ្មែរអាមេរិកបាញ់គ្នាដល់មួយប៉ូលីសគេតាមចាប់តាមចាប់ដោយអ្នកមួយច្បាប់អូបាញ់ទៅបាញ់មកងាប់ប៉ូលីស4នាក់អូបងប្អូនយល់ទុកមើលគាត់ប្រហែលតែតែខ្ញុំចង់សក់អញ្ចឹងបងប្អូនវាសក់យើងឆ្លៃក្តៅស្អុះវាធំវាចាំកក្តៅស្អុះគប់ទឹកមកពលញឹកបាយមកបាយគប់ទឹកមកខឹងខ្ញុំញ៉ាំហ្នឹងទឹកក្តៅក៏បានទឹកកកក៏បានប្រឆាំងបានតែក្តៅចឹងរងមិនបាយគប់បានឬប៉ុណ្ណឹងចង់ព្រោះគប់ទឹកអូបាយស្រុកទឹកអត់បានទេជូរមាត់ចាំបងប្អូនត្រូវការត្រីកែងដែលប្រៃមានបងប្អូនណាប្រៃហ្មងបងប្អូនទុករាប់ឆ្នាំក៏ទួយដែរទុកក្នុងទូទឹកកករាប់ឆ្នាំអត់ទៅយើងហ្នឹងបើតែកែងប្រៃតែគាត់ឲ្យយើងសូវបាយស្រុកទឹកចឹងណាអូយបើសិនជាយើងបាយអត់ស្អាតឆ្ងាញ់ហ្នឹងដាក់ទៅដល់អាចោហ្មងចាំបងប្អូនត្រូវការមានបងប្អូនណាអូនខាន់ដើរលេងមួយថ្ងៃចង់នាំដើរលេងទៅមើល4 5ថ្ងៃអត់តោះចង់នាំទៅប្រសិទ្ធហើយអស់កម្លាំងមកបងនាំមកដេស្តិកនៅលើក្រុមទំដោះក្រុមស្រុកមក6-7ផ្លោមិនបាញ់ហើយបងអស់កម្លាំងអស់កម្លាំងខ្ជិលទៅណាបាទហើយពេលនៅក្បែរនោះទៅជួបប៉ិនខាងហ្នឹងបើលុយពេលនឹងជួបមកជីវិតមកបងទៅបានអីមកហើយពេលបានអីឲ្យជីវិត3ណាជីវិតនៅផ្ទះ3ក្រោកូន3ក្រោកវាមិនខ្លាំងខ្លាំងបងតាខ្ញុំនិយាយត្រង់មកបងប្អូនថ្ងៃហ្នឹងខ្ញុំនិយាយបន្តិចរឿងប្តីខ្ញុំតាំងពីខ្ញុំនៅជាមួយគាត់មក20ឆ្នាំជាងនិយាយទៅគាត់យកចិត្តទុកដាក់ថែប្រពន្ធមែនតើគាត់ថែបានសំដៅនេះមិនមែនថាខ្ញុំឈឺទេពេលដែលខ្ញុំអត់ឈឺគាត់ថែខ្ញុំជាងនឹងទៀតថែ
រូបថៃជាមកជើងទៅណាទៅណីអញ្ចឹងគាត់តាមជួយខ្ញុំគ្រប់ពេលវេលាហ្មងគាត់មិនដែរឲ្យខ្ញុំទៅណាសំបីតែបាត់ពេលនេះគាត់មកម៉ោងគាត់ដែរអរគេតាមគ្រប់ពេលលើពួកម៉ាក់បងថាឲ្យអត់មានពេលទៅផឹកស៊ីអីជាមួយពួកម៉ាក់សោះចាប់រោស៊ីចាំផ្លែតហើយឡើយហើយបងមកទៀតញ៉ាំទៅលេសទៅលេឥឡូវមិនមានលេសទៅលេលេអីចឹងណាស់ហើយបងញ៉ាំមកខ្ទិះមកតែខ្ញុំឃើញ Facebook បងប្រុសមួយគាត់គាត់បោះហងគាត់ថាប្តីប្រពន្ធគាត់រស់នៅជាមួយគ្នាតាំងពីការរហូតដល់ឥឡូវគាត់អាយុប្រហែលជាខ្ញុំមើលទៅគាត់ប្រហែលជា5ឆ្នាំគាត់ថាអត់ដាច់ឈួគ្នាសោះតែមកសុំបីតែមួយម៉ាត់ខ្ញុំទៅសាសនាមែនបើសិនជាអញ្ចឹងមែនខ្ញុំទៅសាសនាមែនព្រោះភាកច្រើនគ្រូសាស្ត្រ10វាស្ទើរតែ10បើមិនតិចក៏ច្រើនដែរបើមិនច្រើនក៏តិចតែវាត្រូវតែប៉ះតែតិចមួយតិចតួចទេបងប្អូនខ្ញុំថាអត់មានតែបងប្រុសគាត់ថាគាត់អត់មានសោះហ្មងអត់ដាច់សោះហ្មងខ្ញុំសុំទៅសាសនាមែនសាសនាចិត្តតែប្តីប្រពន្ធគាត់ហ្មងណាបងប្អូនខ្ញុំឈ្លោះគ្នាមែនតែគ្រាន់តែដាក់អមរៅអញ្ចឹងទៅធម្មតាអត់មានខឹងយូរឬក៏ងាក់ងើឲ្យយូរទេខ្ញុំនៅ Facebook មែអូននឹងគាត់និយាយថាខ្ញុំស្រួលណាបងប្អូនខ្ញុំឈ្លោះជាមួយប្តីខ្ញុំអញ្ចឹងតែគាត់លួងខ្ញុំលេងខឹងហើយហើយបើគាត់មិនលួងក៏ខ្ញុំលេងខឹងដែរនិយាយលូក៏លេងខាងមិនលូក៏លេងខាងអូអត់មកអត់មកបានពីក៏ក៏លើលាវអត់មិនដែរចាំកុំភ្លេចកំងត្រីមាសមនោលុយលីលីតាមរយៈលេខទូរស័ព្ទ0924486454មួយទៀត010647127លេខទាំងពីរមាន Telegram បងប្អូនណាបើសិនជាបងប្អូនឆាតមកអត់ឃើញឆ្លៃតបងប្អូនទេម្រើមកឬក៏ Facebook លីលីមនោ logo អោកាហងបាទលេខសាក់មករសជាតិត្រីមាសមនោលីលីបងប្អូនណា